បាទសូមស្វាគមន៍ការចូលមើល Channel Philelin ថ្ងៃនេះខ្ញុំមានរូបមន្តពេទ្យសជាទៅកំឡុងម្យ៉ាងសម្រាប់បងប្អូនដែលអាសមត្ថភាពផ្លើសភេទគឺបងប្អូនឯកសិល្បងជាមួយនឹងរូបមន្តមួយនេះបានបាទគឺរូបមន្តមានតែ4មុខនេះទេទី1គឺយើងប្រើកាហ្វេទី2គឺយើងប្រើទឹកខ្មុំទី3យើងប្រើ អ្ហខ្ទឹមបាទទី4យើងប្រើខ្ញីបាទមានមាន4មុខនេះទេឥឡូវខ្ញុំមកនឹងទៅបង្ហាញពីរបៀបផ្សំរូបមន្តទាំងអស់នេះចូលគ្នាបាទហើយរូបមន្តនេះដែរខ្ញុំបានអស្រ័យជ្រើសមកពីវីដេអូប៉ែកអឺរ៉ុបបាទហើយខ្ញុំយល់មកចែកជូនដល់បងប្អូនអោកគ្នានៅក្នុងអសុកខ្មែរយើងផងដែរសូមបញ្ជាក់ផងដែរថាវីដេអូនេះខ្ញុំមិនបានរូបមន្តនេះបាទខ្ញុំមិនបានបង្កើតឡើងដោយខ្លួនឯងទេគឺខ្ញុំមើលមើលវីដេអូប៉ែកអឺរ៉ុបហើយខ្ញុំចម្លងឲ្យយកមកធ្វើចែកជូនពុកមែបងប្អូននៅ បាទជើងគឺរបៀបធ្វើពុកម៉ែបងប្អូនដាំទឹកឲ្យពុះមកទឹកហ្នឹងក៏យើងដាំមកកំស៊ីវឬកន្លះកស៊ីវអីក៏បានដែរយើងមិនប្រើទាំងអស់ទេឬមួយក៏យើងដាំមកកាអីបានហើយបាទបន្ទាប់មកយើងដាំទឹកពុះឲ្យយើងចាក់កាហ្វេ Nescafe បាទកាហ្វេ Nescafe យើងចាក់ចូលកែវឲ្យហើយមកបាទអឺបន្ទាប់មកក៏យើងចិត្តខ្ញៃខ្ញៃយើងចិត្តឲ្យស្ដាងស្ដៅមកបាទចិត្តស្ដាងឬមួយក៏យើងហាន់អីក៏បានដែរយើងដាក់មកលមមកបានឯងគំនាចរើនពេកដាក់មកលមមកថាយើងដាក់ទឹកក لاص កែវយើងដាក់ ហើយជា4ដាប់ចំណិតទៅបានហើយបន្ទាប់មកគឺយើងបកខ្ទឹមបាត់ខ្ទឹមហ្នឹងគឺយើងបកវាឲ្យស្អាតហើយគឺយើងហាន់វាស្ដាងស្ដាងមកនេះយើងចង់បកហើយយើងចង់ហាន់ក៏បានយើងដំក៏បានដែរបាទតាមបងប្អូនធ្វើទៅយើងចង់ហាន់ឲ្យស្ដាងស្ដាងដូចខ្ញុំក៏បានឬមួយក៏យើងដំដូចខ្ញុំក៏បានដែរបាទបន្ទាប់មកយើងចាក់ទឹកដៅចូលក្នុងកាហ្វេហ្នឹងយើងចាក់កលាស់កែវមកចាក់ទឹកដៅហើយយើងគោវាឲ្យស្អាតបន្តិចតែយើងដាក់រូបមន្តផ្សេងទៀតយើងគោវាឲ្យឲ្យជាតិស្ករជាតិអីហ្នឹងឲ្យស្ដឹងមកបាទ បន្តមកយើងដាក់ខ្ញីចូលបាទខ្ញីខ្ទឹមយើងដាក់ចូលណាស់គ្នាក៏បានដែរយើងដាក់ខ្ញីខ្ទឹមចូលមកហើយយើងកោវាឲ្យចិញ្ចៀតចិញ្ចៀតតិចមកបាទយើងដាក់វាមកសបកបាទនេះយើងដាក់ខ្ទឹមនឹងយើងថាខ្ញីខ្ទឹមយើងដាក់មួយណាមុនក៏បានដែរបញ្ហាទេហ្នឹងបាទយើងគាត់ដាក់ជើងធ្វើទឹកនោះវាក្តៅហើយយើងកោវាចិញ្ចៀតបន្តមកយើងដាក់ទឹកខ្មុំណ៎ទឹកខ្មុំនឹងបានទឹកខ្មុំសុតល្អមែនទែនសម្រាប់បងប្អូននៅរូខ្មុំបានធូនអាចដាក់ខ្មុំសុតសុតល្អបាទហ្នឹងហើយយើងដាក់ទឹកខ្មុំហើយ យើងគោវាឲ្យសប់មកបាទគោវាឲ្យអលីយឬគោគោវាអលីយស្កកាហ្វេហ្នឹងហើយក្កខ្មុំហ្នឹងគោវាអលីយជាមួយនោះខ្ទឹមហើយនិងខ្ញីហ្នឹងឲ្យវាចិញ្ចៀនតិចមកហើយបងប្អូនទុកវា4 5នាទីទៅអាចវាសាបានហើយវាពើជាជំនួយកម្លាំងបងប្អូនយ៉ាងពូកែស័ក្តិសិទ្ធផងដែរសម្រាប់បងប្អូនអ្នកអស្ម័នទីពើភ្លើភេទគឺបងប្អូនប្រោតទៅពើជាមិនខកបំណងឡើយអូខេ ហើយចឹងគឺពេទ្យសជ្ជៈពើកម្លាំងមួយនេះគឺបើកាត់ឡើងរួចហើយយើងសូមបងប្អូនមានចំណោទឃើញផ្សេងបងប្អូនអាយខមមិនសាកសួរបន្ថែមទៀតបានបាទអញ្ចឹងយើងចាំជួបគ្នានៅវីដេអូក្រោយទៀតសូមអរគុណសូមជម្រាបលា